បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះមានសំយោគមកគ្រឿងបងប្អូនណាពីរនៅកៅអីបាទឆ្នាំកៅ5តែឡានស្អាតបងប្អូនឡានស្អាតមើលអត់មានកន្លែងតោះទេតែងព្រៀមប្រើព្រៀមតែម្ដងជំនាញឡានជំនាញទេបាទបាទក៏ត្រូវរៀបចំមិនបាច់ក៏ត្រូវធ្វើអ្វីទៀតទេជំនាញឡានជំនាញដែរបាទលក់ជូនបងប្អូនទូទៅបាទកុំនៅបងអង្គយូរបងប្អូនយើងរួចដល់ឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់បាទស្អាតមែនតើបងប្អូនស្អាតមែនតើ ជាមួយឡានជំនាញដែរទស្សនាទៅពាន់ភ្លើងសិនចៃនៅម៉ាស្អាតតែម្ដងប៉ុណ្ណាបាទនៅតែម៉ាស្អាតតែម្ដងនៅភ្លឺទាំងអស់តែម្ដងបានសិនចាក់លងងាបាទមានសិនប្រអប់លេខរបស់វាអែមតែម្ដងបាទយកទៅនឹងប្រើតែម្ដងក៏អីក្នុងស្បែកស្អាតមែនតើប៉ុណ្ណាបាទប្រតិត្រូវប៉ាន់មែនតើជាមួយនឹងឡានជំនាញដែរបាទទិញភ្លាមប្រើភ្លាមតែម្ដងជាមួយសំយ៉ុងពីរដបអីកោក 5 បាទ តម្លៃលក់ជូនថោកថោកលក់ជូនធូធូតម្លៃអាចទទួលយកបានជាមួយនឹងប្រភេទឡានស្អាតបងប្អូនណាបាទទស្សនាហើយតើបាទធានាមកអែមអុយតែម្ដងបងយើងរួចរាល់ឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់បាទប្រភេទឡានស្អាតស្អាតលក់ជូនធូធូយកទៅប្រើប្រាស់នេះរដូវបន់ភ្ជុំនេះបងប្អូនណាបាទយកទៅរត់ឬក៏យកទៅប្រើប្រាស់ໄວ້ផ្សេងផ្សេងបាទតាមចំណងចំណុចច្រើនបងប្អូនរួចរាល់ឡើងប្រញាប់ឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់ យូយូមានតែមួយគ្រឿងទេបងប្អូនណាបាទយូយូមានតែមួយគ្រឿងទេពលយើងបាទរុះរាន់ឡើងបាទចង់បានអាចតេណេតំណងសាសួរប្រមាណជាមួយលេខខ្ញុំនឹងចំណងជើងបងប្អូនយើងបាទលក់ជូនថកថកលក់ជូនទូទៅទេបាទឡានរីតានីភ្នំពេញចង់នៅបងប្អូនស្មារតីតេណេតំណងសាសួរប្រមាណជាមួយលេខខ្ញុំនឹងចំណងជើងបងប្អូនយើងបាទរុះរាន់ឡើងញាប់ឡើងញាប់ឡើងបងប្អូនណាបាទឡានស្អាតលក់ជូនថកថកទូទៅមួយមុនបានមុនបាទកុំបងអង្គយូប្រយ័ត្នស្ដាយក្រោយជាមួយឡានយើ
ចំណងជើងឡានឯកសារគ្រប់ original ទាំងម្ដងប៉ុនយើងបាទអរគុណច្រើនបងប្អូនលោកស៊ីមីម៉ាន់បងប្អូនបាយបាយ